mà tên nam mình hal mình nụ pro nam mình bật chăn mình nụ pro đã xả nhá cứ tay tờ huông hay chẳng hơi pro tại kê xả nhá tập kê ro rương dương vay ọp rôm dương qua đã ao ta sờ vắng á cứ cạn chẳng ấy bàn tay có thô mà đá cứ chưa mình nụ đại lọ nằng slow nè miền đại lưu bị tầng on đi ọtสุดท้ายต่อขึ้นอย่างค่ะบางส่วนบางยังเมื่อเตอเรื่องหนังบัดจำเรียงจะจรานะคือปะให้จะทลบเคยแกบางห้างเป็นมนุษย์เพราะได้มีสกัมเพียบพงให้หรือก็ประจันให้แกบางห้างท่าตึงเวอร์ต่างอ้อนนัวคือชื่อตึงเวอร์ได้โรแมนติกตั้งปีโต้มาอ้อยมtayแต่ลือแกในใหญ่ท่าประจันโปรตีสลันหรือก็แกในใหญ่ท่าโดยซาแต่แกสลันเยื่อจังให้บ้านจีแกอัดจังอายุตั้งในใหญ่จมูกมนุษย์เพราะดอกไตเป็นไตจุบบางยมแผบเตอต่างออกเนี่ยท่าสกัมเพียบต่างอ้อนนัวมันตรำแต่มันแมนชื่อสกัมเพียบได้โรแมนติกเย่ប៉ុន្តែវាគឺជាសកម្មភាពដែលហិង្សានៅពេលដែលគេលឺនិយាយដល់ហិង្សាគឺមនុស្សជាច្រើនសម័យឃើញមនុស្សប្រុសលើកដៃវាយដៃគូរបស់គាត់ឬក៏ដៃគូរបស់គាត់នោះមានស្នាមជាប់មុខឬក៏ស្លាកស្នាមផ្សេងៗប៉ុន្តែហិង្សាគឺមានច្រើនទម្រង់គឺមានដូចជាផ្លូវកាយផ្លូវចិត្តផ្លូវភេទនិងផ្នែកសេដ្ឋកិច្ចហើយមានចំណុចសម្គាល់មួយចំនួនសញ្ញាគ្រោះថ្នាក់ដែលគេហៅថា red flag ដែលអាចសម្គាល់មើលថាតើយើងស្ថិតនៅក្នុងទំនាក់ទំនងដែលមានហិង្សាឬក៏យ៉ាងណាបើនិយាយពីហិង្សាផ្លូវកាយគឺធ្វើឲ្យមានការឈឺចាប់និងស្នាមរបួសនៅលើរាងកាយវាអាចមានដូចជាការវាយការទះការរុញឬក៏ការច្រានហើយកុំនិយាយថាដៃគូវាយដោយសារតែស្រឡាញ់ពេកវាមិនមែនជាការស្រឡាញ់ទេនៅពេលដែលយើងស្រឡាញ់មនុស្សម្នាក់គឺយើងគោរពយល់ចិត្តនិងផ្ដល់សិទ្ធិឲ្យគេមិនមែនធ្វើឲ្យគេឈឺចាប់ទេទី2គឺហិង្សាផ្លូវចិត្តហិង្សាផ្លូវចិត្តគឺពិបាកតិចដោយសារតែវាមិនបន្សល់ទុកស្លាកស្នាមណាមួយដែលយើងអាចមើលឃើញដោយភ្នែកទទេទេដោយសារតែបែបនេះហើយទើបអ្នកដែលបានឆ្លងកាត់ហិង្សាផ្លូវចិត្តគឺពិបាកនឹងស្វែងរកផុសតាំងដើម្បីទៅប្រាប់អ្នកណាគេម្នាក់ឬក៏ដើម្បីស្វែងរកជំនួយព្រោះសម្រាប់មនុស្សមួយចំនួនណាបើសិនបើគាត់អត់ឃើញស្លាកស្នាមគឺគាត់អត់ជឿទេតើហិង្សាផ្លូវចិត្តនេះគឺមានអ្វីខ្លះវាអាចជាសកម្មភាពតូចដូចជាការគំរាមកំហែងជេរប្រើពាក្យអសុរោះធ្វើឲ្យអ្នកដែលឆ្លងកាត់នោះមានអារម្មណ៍មិនល្អឬក៏ស្អប់ខ្ពើមខ្លួនឯងធ្វើឲ្យអ្នកដែលឆ្លងកាត់គិតថាគាត់គឺជាមនុស្សដែលខុសហើយគាត់សមនឹងទទួលរងហិង្សាប្រមាថគ្រប់គ្រងរាល់សកម្មភាពមិនឲ្យជួបអ្នកដទៃឬក៏រើសអើងអ្នកដែលមានភេទផ្ទុយគ្នាបញ្ជាតាមដានឬក៏ដាក់ឲ្យនៅឯកោតែម្នាក់ឯងឬក៏មិនអើពើនេះគ្រាន់តែជាចំណុចមួយចំនួនទេព្រោះនៅមានច្រើនទៀតហើយសញ្ញាគ្រោះថ្នាក់មួយដែលយើងអាសាឃើញគឺការប្រច័ណ្ឌនឹងហើយការប្រច័ណ្ឌណាមិនមែនជាការបង្ហាញពីក្តីស្រឡាញ់ទេបើសិនបើយើងស្រឡាញ់អ្នកណាម្នាក់គឺយើងចង់ឲ្យគេមានអារម្មណ៍ល្អមានភាពជឿជាក់ហើយមានសេរីភាពក្នុងការដើរហើរទៅណាមកណាបានបើសិនបើយើងតាមដានឬក៏គ្រប់គ្រងសេរីភាពរបស់គេវាគឺជាហិង្សាអត់អាចយល់លេសបានថាជាការស្រឡាញ់ទេខ្ញុំធ្លាប់លើកបទចម្រៀងមួយគេច្រៀងថាបងអាចមានអ្នកថ្មីបានប៉ុន្តែអូនអត់អាចបានទេនេះគឺជាហិង្សាផ្លូវចិត្តហ្នឹងហើយទី3គឺហិង្សាផ្លូវភេទត្រូវចាំថាបើទោះបីជាយើងរៀបការជាមួយនរណាម្នាក់ក៏ដោយយើងមិនមែនជាកម្មសិទ្ធិផ្ដាច់មុខរបស់នរណាគេមួយទេសម្រាប់ការរួមភេទការព្រមព្រៀងគ្នាគឺជារឿងមួយដែលសំខាន់និងចាំបាច់បើទោះបីជានៅក្នុងទំនាក់ទំនងណាមួយក៏ដោយបើសិនបើដៃគូរបស់យើងអត់ចង់រួមភេទជាមួយយើងហើយយើងបង្ខំគាត់វាគឺជាការរំលោភការនិយាយដដែលឬក៏ការគំរាមឬក៏ការសម្លុតដោយប្រើហិង្សាឬក៏ការគំរាមថានឹងទៅមានស្រីនៅខាងក្រៅគឺមិនមែនជាការព្រមព្រៀងគ្នាទេដៃគូរបស់យើងគឺមានសិទ្ធិក្នុងការបដិសេធក្នុងការរួមភេទបើទោះបីជាគាត់ជាដៃគូឬក៏ជាប្តីឬក៏ជាប្រពន្ធក៏ដោយខ្ញុំធ្លាប់លើមនុស្សស្រីមួយចំនួនគាត់និយាយថាគាត់អត់ចង់រួមភេទជាមួយប្តីគាត់ទេប៉ុន្តែប្តីគាត់ចេះតែនិយាយដដែលអញ្ចឹងគាត់ធុញក៏ចេះតែព្រមទៅឬក៏គាត់និយាយថាគាត់អត់ចង់រួមភេទទេប៉ុន្តែខ្លាចប្តីគាត់ទៅមានស្រីនៅខាងក្រៅទាំងអស់នេះគឺសិតទៅជាហិង្សាផ្លូវភេទទី4គឺហិង្សាផ្នែកជីវភាពសេដ្ឋកិច្ចបើសិនបើដៃគូរបស់យើងកំណត់ឬក៏គ្រប់គ្រងលុយកាក់ឬក៏ការចាយវាយនៅក្នុងគ្រួសារបោករបស់របរឬក៏បំផ្លាញទ្រព្យនៅក្នុងផ្ទះឬក៏បង្ខំឲ្យយើងឈប់ធ្វើការទាំងអស់នេះគឺសិតតែជាសញ្ញានិងសកម្មភាពនៃអំពើហិង្សាផ្នែកជីវភាពសេដ្ឋកិច្ចហើយទង្វើទាំងអស់នេះគឺមានផលប៉ះពាល់ច្រើនណាស់ឧទាហរណ៍ថាដៃគូរបស់យើងបង្ខំឲ្យយើងឈប់ធ្វើការអញ្ចឹងយើងមិនមានប្រាក់ចំណូលក្នុងការផ្គត់ផ្គង់ខ្លួនឯងទេបើមិនបើដៃគូរបស់យើងប្រើប្រាស់ហិង្សាដូចជាវាយជេរបន្ទោសឬក៏គំរាមសម្លាប់យើងពិបាកក្នុងការដើរចេញពីស្ថានភាពនោះព្រោះយើងមិនមានអំណាចពង្រឹងខ្លួនឯងហើយក៏មិនមានសមត្ថភាពក្នុងការផ្គត់ផ្គង់ខ្លួនឯងដែរនេះហើយបានជាខ្ញុំលើកទឹកចិត្តឲ្យស្ត្រីទាំងអស់មានឯក
ក្រិចភាពផ្នែកសេដ្ឋកិច្ចព្រោះបើសិនបើក្នុងករណីដែលយើងស្ថិតនៅក្នុងស្ថានភាពដែលមានហិង្សាគឺយើងអាចដើរចេញបានឬក៏យើងមានជំរើសផ្សេងទៀតអញ្ចឹងទាំងអស់នេះហើយគឺជាសញ្ញាគ្រោះថ្នាក់នៃហិង្សាដោយដៃគូស្និទ្ធស្នាលបើសិនបើទាំងអស់គ្នាគិតឡើងវិញពីទំនាក់ទំនងរបស់ទាំងអស់គ្នាហើយសង្ស័យថាមានសញ្ញាគ្រោះថ្នាក់ណាមួយនៃហិង្សាគឺយើងអាចស្វែងរកជំនួយបានអង្គការនារីដើម្បីសន្តិភាពគឺមានលេខទូរស័ព្ទទាំងអស់នេះដើម្បីផ្ដល់ជាជំនួយដល់ទាំងអស់គ្នាគឺមានទាំងផ្នែកផ្លូវចិត្តផ្លូវច្បាប់និងជំរកសេចក្តីស្រឡាញ់ចំពោះដៃគូពិតគឺមិនមែនជាសេចក្តីស្រឡាញ់ដែលនាំឲ្យមានភាពភ័យខ្លាចទេយើងមានសិទ្ធិក្នុងការដើរចេញពីស្ថានភាពដែលមានហិង្សាបើទោះបីជាយើងបានរៀបការជាមួយគ្នាឬក៏មានកូនហើយក៏ដោយសុវត្ថិភាពរបស់យើងគឺសំខាន់អរគុណទាំងអស់គ្នាដែលបានមើលបើសិនបើចូលចិត្តវីដេអូនេះកុំភ្លេច like និង share ហើយជួបគ្នានៅក្នុងវីដេអូក្រោយបាយបាយ